កម្ដៅក្តៅខ្លាំងបានសម្លាប់ជនជាតិថៃ30នាក់ខណៈកម្ដៅអាចឡើងដល់52អង្សាសេប្រជាជនថៃចំនួន30នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែអាកាសធាតុក្តៅខ្លាំងហួសហេតុរហូតមកដល់ពេលនេះខណៈដែលអាជ្ញាធរថៃប្រមាណថាកម្ដៅអាចឡើងដល់ជាង52អង្សាសេអាជ្ញាធរទីក្រុងបាងកកបានផ្ដល់ការព្រមានអំពីកម្ដៅខ្លាំងខណៈដែលសន្ទុះកម្ដៅត្រូវបានគេរំពឹងថានឹងកើនឡើងលើសពី52អង្សាសេនាយកដ្ឋានបរិស្ថានរបស់ទីក្រុងបានព្រមានថាសន្ទុះកម្ដៅគឺស្ថិតក្នុងកម្រិតគ្រោះថ្នាក់ខ្លាំងនៅក្នុងទីក្រុងបាងកកនៅកម្ពុជាយើងមនុស្សជាច្រើនក៏ធ្ងោផងដែរអំពីការឡើងកម្ដៅខ្លាំងខុសធម្មតានេះប៉ុន្តែมันមានរបាយការណ៍ណាមួយអំពីការស្លាប់នោះទេដោយកម្ដៅត្រូវបានគេរាយការណ៍ថាមនុស្សរាប់លាននាក់នៅទូទាំងអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍បានជ្រួតច្របល់ដោយសារអាកាសធាតុក្តៅខុសពីធម្មតារលកនៃអាកាសធាតុក្តៅខ្លាំងបានវាយប្រហារតំបន់នេះក្នុងសប្តាហ៍នេះដោយជំរុញឲ្យសាលារៀនរាប់ពាន់កន្លែងនៅទូទាំងប្រទេសហ្វីលីពីនផ្អាកថ្នាក់រៀនផ្ទាល់មនុស្សរាប់លាននាក់នៅទូទាំងអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍បានជ្រួលច្របល់ដោយសារអាកាសធាតុក្តៅខុសពីធម្មតាការស្រាវជ្រាវវិទ្យាសាស្ត្របានបង្ហាញថាការប្រែប្រួលអាកាសធាតុកំពុងធ្វើឲ្យរលកកម្ដៅកាន់តែយូរញឹកញាប់និងកាន់តែខ្លាំងវ៉ាហ្វា178វិទ្យាការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុដុល្លាររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងអស់នេះបានជូន FIFA 178ប៉ុណ្ណោះ FIFA 178